វាដល់ខ្ញុំទៀនគេឥឡូវខ្ញុំសុំ100 200នឹងហូបអត់បាយហូបជាងគេពីរាល់ថ្ងៃនេះមិនអីទេបងប្អូនបាន100 200ទិញបាយហូបអីហូបទៅប៉ុនមានកម្លាំងមានអីតាទៅមុខទៀតឯទេតោលើជុំដែររស់ទីនេះបាន100 200ទិញបាយហូបទៅមកនៅសុកវិញឥឡូវនេះអាសុំទានបងប្អូនបានហូបទិញទូទៅអរគុណបងប្អូនអើយបានឲ្យ100 200 200ខ្ញុំសប្បាយចិត្តតែខ្ញុំក្រណាស់បងឯងលះហេងលះហាមតោមកតឯងពីណាមើលការខុសទៅទីរស់ហើយម៉ែឪក៏សັດចោលហើយដែរគ្មានទេរស់មកតែចឹងម៉ែមកសុំទានបងប្អូនតាមតាមអីទីយូរម៉ែនអត់ទេថ្ងៃក្រោយទៅទៅនេះដែរឲ្យអូនឯងថ្ងៃក្រោយឈប់រកទីសុំទៀនទៅដល់ភើកតាណាស់រាល់ថ្ងៃទីដើរសុំទៀនធ្វើប្រពន្ធក៏ស្លាប់ចោលព្រីព្រីម៉ែឪទៀតទៅដើររកទីតាសុំទៀនគេបាន100 200ទិញបាយហូបតាមកូនចៅអត់មានកូនចៅកូនចៅអត់មានទេមានតែឯងគត់អរងាយខ្ញុំសំណងរីកគុណវិញពេញទីក្រុងពេញជនបទឥឡូវបងឯងមានសមត្ថភាពស្ដាយសមភាគ្រប់គ្រាន់បងឯងនឹងអាចដើរធ្វើការបានប្រាក់ចំណូលក្នុងមួយថ្ងៃអន់បំផុតក៏40,000ដែរបាទបាទហ្នឹងឥឡូវបងឯងប្រឹងប្រែងឡើងទៅខ្ញុំដើរទៅទៀតខ្ញុំអរគុណដាក់ទៀនឲ្យបងបាទបាទហើយដូចខ្ញុំនិយាយចឹងព្រោះនិយាយទៅទាំងគេទាំងយើងខ្ញុំឃើញខ្ញុំក៏ណត់ដែរគាត់ថាយើងមានដៃមានជើងនេះគេវាសង្គមយើងដូចខ្ញុំនិយាយមិនអញ្ចឹងសេដ្ឋកិច្ចរបស់យើងល្អណាស់បាទគេអត់មានហត់អត់មួយទេណោះកម្មវិធីយើងប្របាក់អញ្ចឹងព្រោះយើងវានេះបាទដាច់សង្គមយើងឥឡូវមិនអាចមានអ្នកសំទានទេព្រោះសង្គមយើងរីកចម្រើនណាស់បាទទៅតែមានណាខ្ញុំក្រណាស់អើយមកសុំបងប្អូនបាន100 200ទិញបាយហូបថ្ងៃនេះទេមានទីពឹងណាទេអាភឿនមែនបានបងអស់ខ្ញុំ100 200ទិញបាយហូបតាមទៅទៅចាចាំមើលតែបានប៉ុណ្ណឹងទីបាយបានសុំ
ាយតាមទៅអត់មានទីទីទីណាទៀតមកចាំចូលនៅជាអង្គការទីក្រណាត់ជំនួយបងខ្ញុំនៅទីទេតោនឹងឯងដែលទីទានទីបានមកចាំទីចាំហូបតាមបីញ៉ាំអើយមើលបាយលយស្អិនណាកូនចាឲ្យពូអីតែចាបងអត់មកបានយុវវ័យបានបាយនាំដាក់ឲ្យគាត់ទៅហ្នឹងបាយលុយតិចតួយអូយាទៅហូបតាមផ្លូវបងអត់ទៅទៅលុយមែនហ៎ឯងមែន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 ទេដល់ឯងមែនមែនទេដល់មើងមើងឡាឡាយមើងឡាយមើងមែនអីមែនអត់មែនហ៎ទៅមែនមែនលុយដល់មកឯងមកឯងមែនលុយហ៎ញ៉ាក់ញ៉ាក់ព្រៃមកព្រៃមកក្មេងជិះទៀងគេយកលុយក្មេងជិះគេយកលុយហើយហើយណែដឹងទេមកនឹងបានបងស្រីក៏អោយបាយមកបានមកចប់មកហូបហូបហើយពួកខ្ញុំធ្វើដំណើរទៅទៀតរកកន្លែងទៀតមានស្អីទេណាមួយជិះពាក់លុយអង្គការទីខ្ញុំវាកន្តែរងថ្ងៃនេះកព្រាដែលសុំទៀងគេបាន100 200មកហូបបាយបានមកស្រីក៏អោយបាយអីនេះបានមកទៅមានកម្លាំងមានអីឥឡូវដាច់ហើយខ្ញុំទៅទីយឺលុយហោខ្ញុំមិនបានស្គាល់ទៀតឯងមានគឺកម្មវិទ្យាអញ្ចឹងយំគឺមិនទេមកគេយកលុយហោមិនដែលស្គាល់មុខទេខ្ញុំដើរអានេះថោតឯងរាល់ថ្ងៃនេះបាន100 200មកហូបបាយហូបអីទៅអ្នកប្រុសគេឲ្យបាយទៅតាមដំណើរមានបងស្រីឲ្យបាយឲ្យមកមកទៀតអូមកទេព្រោះខ្ញុំវាដើរតាមងារឆ្ងាយណាមួយមិនដែលស្គាល់គេស្គាល់អីផងដើរជិះទៅឯងទៅណាទៅណីទេវាគ្នាគឺជុំកាមអើយវាទីខ្ញុំដើរទេទៅមើលដើរសុខគេទេតែជាក់ស្ដែងយោមានគេឥឡូវនឹងអត់ហើយលោកពូអត់ដាច់តែអាហារនឹងប្រហែលថ្ងៃដែរទៅដាច់ថាជា3ថ្ងៃហើយនេះអូចង់បងហើយលោកពូនៅភូមិណាដែរទៀតបាទខ្ញុំនៅខាងស្រុកមិនស្គាល់ឈ្មោះទេខ្ញុំអូតែលោកពូគាត់ចាស់មួយវិញមួយវណ្ណហើយហើយមានលោកពូក៏មានភាពថាក្រីក្រដែរអញ្ចឹងណាហ្នឹងហើយបាទខ្ញុំមែនហ្នឹងហើយហើយម្យ៉ាងក៏អត់ទទួលទានអាហារប្រហែល3ថ្ងៃមកហើយហូបតែទឹកទេណាបាទរស់ដោយសារទឹក
បាទអញ្ចឹងហើយប៉ុន្តែខ្ញុំក៏វាគ្មានជាអ្នកមានអីធូធាប្រមាណដែរលោកពូណាបាទដល់សំណាងអូហើយលោកពូដល់សុំអីចឹងក្នុងមួយថ្ងៃគឺគេឲ្យហូបឲ្យទៅបើគេមិនឲ្យអត់ទាំងទៅពូបានទៅ 100% ឃើញបាញ់មកកញ្ចប់មកហូបតាមផ្លូវបាទអញ្ចឹងហើយឥឡូវជាខ្ញុំសុំនិយាយជាមួយលោកពូអញ្ចឹងណាពួកខ្ញុំក៏ជាអ្នកមានទានធនធានអីណាវាធំតាមប្រមាណដែរប៉ុន្តែខ្ញុំនឹងថាដីខ្ញុំក៏សល់ដំណេស្រែចម្ការរបស់ខ្ញុំហ្នឹងចង់ថាឲ្យលោកពូហ្នឹងទៅនៅជាមួយខ្ញុំគាត់ណាជាការជំនួសការងារដៃជើងជាមួយខ្ញុំប៉ុន្តែខ្ញុំសូមផ្ដល់ប្រាក់បៀវត្សឲ្យលោកពូហ្នឹងមួយខែហ្នឹងប្រហែលជាត្រឹម100ទេណាណា100ដុល្លារចុះបាទខ្ញុំក៏មិនជាអ្នកមានដែរណាលោកពូណាបាទបាទអញ្ចឹងលោកពូនៅជាមួយខ្ញុំចុះឲ្យពេលណាដែរលោកពូបានដឹងដំណឹងលិចលឺដំណើរដំណងដំណើរដើមតោងប្រពន្ធលោកពូកូនចៅអីយ៉ាងម៉េចអានឹងចាំខ្ញុំសូមជួយស្រាវជ្រាវតំណែងតំណងឲ្យណាលោកពូណាបាទហ្នឹងហើយអញ្ចឹងលោកពូនៅជាមួយខ្ញុំបាទលោកជឿច្រត់ទៅកន្លែងនោះហើយខ្ញុំគាត់តែមានកបីគូបន្តិចគ្រូដីស្រែចម្ការច្បារដំណាំគាត់លោកពូជួយជួរោះគាត់តាមតិចគ្រូទៀតទេណាលោកពូណាបាទហ្នឹងហើយបាទសូមជួយជឿច្រត់ទៅកន្លែងនោះខ្ញុំបាទនឹងជួយដាំបាយទឹករកអីឲ្យលោកពូទៅដូចថាយើងសាញ់ជាតិជាខ្មែរដូចគ្នាយើងត្រូវតែជួយបាទខ្ញុំនឹងក៏វាមិនទៅស្រួលខ្លួនដែរលោកគ្រូណាបាទវាអាកាសធាតុមិនទៅល្អប្រហែលថ្ងៃនេះដូចថាវារៀងផ្ដាសាយបន្តិចបន្តួចហើយលោកគ្រូនៅចាស់ចាំខ្ញុំផ្ដែផ្ដាំឲ្យអ្នករៀបចំអីកូនចៅនៅផ្ទះហ្នឹងដាំបាយដាំទឹកអីទទួលឲ្យលោកគ្រូពិសាឲ្យបានគ្រប់គ្រាន់ណាប៉ុន្តែលោកគ្រូជួយមើលថែសាការពារទ្ររបស់ខ្ញុំបន្តិចបន្តួចទេលោកគ្រូណាបាទហ្នឹងហើយបាទ